បាទលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកតើអង្គការសង្គមស៊ីវិលមានទំនុកចិត្តយ៉ាងដូចម្តេចខ្លះចំពោះវិធានការរបស់ក្រសួងមហាផ្ទៃដែលបើកសិទ្ធិទូលាយខ្លះដល់ពួកគេពេលចុះបំពេញការងារតាមមូលដ្ឋាននោះបាទលោកនាងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារជុំវិញបញ្ហានេះនៅក្រៅការផ្សាយព័ត៌មានប្រចាំថ្ងៃនៅពេលបន្តិចនេះបាទសូមអរគុណលោកនាយកទីមន្ត្រីឯកអគ្គរដ្ឋទូតអាមេរិកចាប់អាណត្តិលោកវិលៀមហៃចង់ឃើញរបបលហ៊ុនសែនផ្សះផ្សាជាមួយគណបកប្រឆាំងដើម្បីប្រយោជន៍និងកេរ្តិ៍ឈ្មោះកម្ពុជាលោកចាត់ទុកការធ្វើទុកបុកម្នេញលើប្រធានគណបកសង្គ្រោះជាតិគឺលោកកឹមសុខាថាជារឿងអយុត្តិធម៌បំផុតពីរដ្ឋធានីវ៉ាស៊ីនតោនលោកមូនារ៉េតរាយការណ៍ព័ត៌មាននេះលោកវិលៀមហៃថ្លែងប្រាប់អាស៊ីសេរីនៅក្នុងកិច្ចសម្ភាសន៍កាលពីថ្ងៃទី26ខែវិច្ឆិកាថាទាំងរដ្ឋាភិបាលនិងស្ថាប័នរដ្ឋសភាអាមេរិកសុទ្ធតែបានបញ្ជាក់ចំហច្បាស់លាស់របស់ខ្លួនរួចទៅហើយថាចំណាត់ការរបស់របបលោកហ៊ុនសែនមកលើសម្លេងប្រឆាំងគឺធ្វើឲ្យប៉ះពាល់យ៉ាងដំណំដល់មុខមាត់របស់កម្ពុជាលើឆាកជាតិនិងអន្តរជាតិជាងនេះទៅទៀតចំពោះខ្លួនលោកផ្ទាល់លោកនៅតែចាត់ទុកថាការចាប់ខ្លួនប្រធានគណៈបកប្រឆាំងលោកកឹមសុខាគឺជារឿងមិនត្រឹមត្រូវទាល់តែសោះ I've known His Excellency Kem Sokha for 20 years now. I won't claim to know him well. ខ្ញុំស្គាល់ឯកឧត្តមកឹមសុខា20ឆ្នាំហើយខ្ញុំមិនអាងថាខ្ញុំស្គាល់លោកកឹមសុខាច្បាស់ខ្លាំងពេកនោះទេប៉ុន្តែខ្ញុំស្គាល់គាត់តាំងពីទសវត្សរ៍90កាលខ្ញុំធ្វើជាមន្ត្រីផ្នែកសេដ្ឋកិច្ចនៅកម្ពុជាអង្គការនោះខ្ញុំមិនប្រឡូកឬនយោបាយច្រើនទេតែខ្ញុំស្គាល់គាត់តាំងពីពេលនោះមកខ្លួនខ្ញុំផ្ទាល់ពិតជានៅតែយល់ថាលោកកឹមសុខាទទួលរងនៅអំពើអយុត្តិធម៌បំផុតខ្ញុំហ៊ាននិយាយដូច្នេះខ្ញុំនឹងនៅតែនិយាយដូច្នេះទៀតហើយខ្ញុំសង្ឃឹមយ៉ាងមុតមមថារដ្ឋាភិបាលនឹងអាចរកច្រកដោះស្រាយណាមួយដើម្បីធ្វើយ៉ាងណាឲ្យកណ្ដាប្រជាពិតប្រាកដមានវត្តមានឡើងវិញនៅកម្ពុជាខ្ញុំបានលើកចំណុចនេះទៅជម្រាបរដ្ឋមន្ត្រីមួយចំនួនដែលខ្ញុំបានជួបរួចហើយដែរខ្ញុំជម្រាបមន្ត្រីទាំងនោះថាបញ្ហាធ្វើទុកបុកម្នេញលើសម្លេងប្រឆាំងនេះធ្វើឲ្យប៉ះពាល់មុខមាត់កម្ពុជាខ្លាំងលើសអ្វីៗទាំងអស់ដូច្នេះខ្ញុំចង់ឃើញដំណោះស្រាយមួយដើម្បីឲ្យមានការផ្សះផ្សាគ្នាជាមួយនឹងកណ្ដាប្រជាប្រឆាំងដើម្បីឲ្យបកប្រឆាំងអាចបើកដំណើរការដោយពេញលេញបើធ្វើបានដូច្នេះនឹងបានប្រយោជន៍ច្រើនណាស់សម្រាប់កម្ពុជានិងកេរ្តិ៍ឈ្មោះរបស់ប្រទេសនេះសាររបស់ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជានេះធ្វើឡើងស្របពេលដែលសហគមន៍អន្តរជាតិជាពិសេសសហភាពអឺរ៉ុបកំពុងតែចាត់នីតិវិធីដកការអនុគ្រោះពន្ធពីកម្ពុជាប្រសិនបើរបបលោកហ៊ុនសែនមិនព្រមផ្ដល់នីតិសម្បទាដល់គណៈបក្សសង្គ្រោះជាតិឲ្យមានដំណើរការឡើងវិញនោះទេការស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញនេះក៏ជាសំណូមពរនឹងការចង់បានរបស់ប្រជាពលរដ្ឋខ្មែរជាង3លាននាក់ដែលបានបោះឆ្នោតគាំទ្រគណៈបក្សសង្គ្រោះជាតិដែរក៏ប៉ុន្តែមន្ត្រីរបបលោកហ៊ុនសែនអះអាងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី27ខែវិច្ឆិកាម្សិលមិញនេះថាគ្មានទេការផ្សះផ្សាជាមួយបកប្រឆាំងដែលត្រូវបានរំលាយរួចទៅហើយនោះមន្ត្រីនាំពាក្យរបបលោកហ៊ុនសែនគឺលោកផៃស៊ីផាននៅតែអះអាងថាការចាប់ខ្លួនលោកកឹមសុខានិងការរំលាយគណៈបក្សសង្គ្រោះជាតិគឺធ្វើត្រឹមត្រូវតាមច្បាប់និងនីតិវិធីតុលាការលោកផៃស៊ីផានបន្ថែមទៀតថាការផ្សះផ្សាជាមួយលោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិគឺស្មើនឹងអនុញ្ញាតឲ្យវប្បធម៌នីតិរដ្ឋឬក៏បព្វធម៌នៃការប្រព្រឹត្តខុសរួចខ្លួននៅតែកើតមាននៅកម្ពុជាតទៅទៀតដូច្នេះដែរគំបញ្ជាក់ថាការបាត់បង់វត្តមានគណៈបក្សសង្គ្រោះជាតិដោយសាលការបស់ផ្លាកាពូលគឺមិនមែនជាបាត់បង់ជាតិគឺមិនមែនជាដំណោះជាតិបាទគឺដំណោះនិងខ្សែច្បាប់របស់កម្ពុជាដែលគេហៅថាជាការក្បត់ទៀតលោកកម្មសខាត្រូវបានលោកហ៊ុនសែនបញ្ជាឲ្យចាប់ខ្លួនទាំងរំលងអាត្រៀតនិងទាំងកំរោលកាលពីដើមខែកញ្ញាឆ្នាំ2017ដោយចោទពីបាត់ក្បត់ជាតិបន្ទាប់មកនៅខែវិច្ឆិកាឆ្នាំដដែលនោះតុលាការកំពូលក៏បានរំលាយគណៈបក្សសង្គ្រោះជាតិបើទោះបីជាលោកផៃស៊ីផាននិងមន្ត្រីរបបលោកហ៊ុនសែនដទៃទៀតអះអាងថាការរំលាយគណៈបក្សសង្គ្រោះជាតិដោយតុលាការកំពូលធ្វើឡើងដោយត្រឹមត្រូវតាមផ្លូវច្បាប់និងថាតុលាការនេះមានឯករាជ្យភាពពេញលេញនៅក្នុងការសម្រេចសេចក្តីយ៉ាងណាក្តីក៏មជ្ឈដ្ឋានទូទៅយល់ថាការសម្រេចរបស់តុលាការកម្ពុជាគឺធ្វើឡើងដោយសារហេតុផលនយោបាយមិនតែប៉ុណ្ណោះតុលាការកំពូលក៏រងការរិះគន់ថាគ្មានឯករាជ្យដែរដោយសារតែស្ថិតក្រោមឥទ្ធិពលរបស់បកកាន់អំណាចក្នុងចំណោមចៅក្រមទាំង9រូបដែលកាត់សេចក្តីនៅក្នុងរឿងក្តីរំលាយគណៈបក្សសង្គ្រោះជាតិចៅក្រមយ៉ាងហោចណាស់3រូបជាមនុស្សរបស់គណៈបក្សកាន់អំណាចនៅក្នុងនោះរួមមានប្រធានតុលាការកំពូលគឺលោកដិតមន្តីជាសមាជិកអចិន្ត្រៃយ៍របស់គណៈមជ្ឈិមបក្សរបស់គណៈបក្សប្រជាជនកម្ពុជា
អនុប្រធានតុលាការកំពូលកលុកខំប៉ុនជាសមាជិកមជ្ឈមបករបស់បកកណ្ដាលអំណាចនិងអនុប្រធានតុលាការកំពូលមួយរូបទៀតគឺលោកជីវកេងជាសមាជិកគណៈមជ្ឈមបកផងជាប្រធានក្រុមការងារពង្រឹងមូលដ្ឋានរបស់គណៈបកប្រជាជនកម្ពុជានៅខេត្តតកែវផងចំណែកឯតំណាងអាយកាដែលជាអ្នកចាប់ប្រកាន់វិញគឺអគ្គប្រិយអញ្ញាអ្នកស្រីជាលៀងដែលជាក្មួយរបស់លោកសុកអានជាសមាជិកគណៈមជ្ឈមបករបស់គណៈបកប្រជាជនកម្ពុជាផងដែរអ្នកឯកទេសច្បាប់លោកហៀងរទ្ធីធ្លាប់អះអាងប្រាប់អាស៊ីសេរីថាការកាត់សេចក្តីរំលាយគណៈបកនយោបាយមួយដែលជាគូប្រជែងជាមួយគណៈបកនយោបាយមួយទៀតហើយអ្នកសម្រេចសេចក្តីមានទំនាស់ផលប្រយោជន៍នៅក្នុងការរំលាយគណៈបកដតីនោះគឺមិនអាចឲ្យតឡាការសម្រេចក្តីដោយត្រឹមត្រូវនឹងយុត្តិធម៌បាននោះឡើយចឹងចំណុចនេះហើយដែលយើងឃើញថាសម្រាប់ទីក្រីឲ្យមានឯកភាពហើយឲ្យយើងនិយាយឲ្យខ្លីទៅជៀសឲ្យផុតនៅគេហៅអកតិទាំង4សម្រាប់ទីក្រីឲ្យមានយុត្តិធម៌គឺពិបាកណាស់ពិបាករកយុត្តិធម៌ឲ្យជនជាប់ចោទថាជនរងគ្រោះនេះនៅក្នុងហ្នឹងតុលាការកម្ពុជារងការរិះគន់ថាជាឧបករណ៍នយោបាយសម្រាប់គណៈបកកណ្ដាលអំណាចប្រើប្រាស់ដើម្បីបង្ក្រាបសម្លេងប្រឆាំងការរំលាយគណៈបកសង្គ្រោះជាតិនិងការធ្វើទុកបុកម្នេញលើអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក៏រងការរិះគន់ថាជាយន្តការនយោបាយបំបិតសម្លេងប្រឆាំងដើម្បីគណៈបកកាន់អំណាចអាចបន្តក្រាញអំណាចយូរតទៅទៀតតែប៉ុណ្ណោះទោះជាយ៉ាងនេះក្តីអ្នកវិភាគយល់ថាបើរបបលោកហ៊ុនសែនមិនព្រមរកដំណោះស្រាយនយោបាយដើម្បីឲ្យមានការផ្សះផ្សាជាតិនោះទេប្រទេសកម្ពុជាជៀសមិនផុតពីរងទណ្ឌកម្មពីអន្តរជាតិនិងខ្វះការទទួលស្គាល់ជាទូទៅក្នុងចំណោមមហាជនខ្មែរខ្លួនឯងផងដែរខ្ញុំបាទមូនារ៉េតអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោនលោកនៅនាយកទីមន្ត្រីនាយករដ្ឋមន្ត្រីវៀតណាមលោកវៀនស៊ុនហ្វុកប្រាប់ទៅប្រមុខការទូតកម្ពុជាលោកប្រាក់សុខុនឲ្យបន្តធ្វើការងារកាន់តែជិតស្និទ្ធជាមួយអាជ្ញាធរពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានកម្ពុជាខ្លួនឯងជុំវិញលើជំរងចម្រាស់នៃការបំលាស់ទីលំនៅផ្ទះបណ្ដែតទឹករបស់អ្នកជនជនជាតិវៀតណាមខុសច្បាប់ដែលកំពុងរស់នៅលើផ្ទៃបឹងទន្លេសាបក្នុងខេត្តកំពង់ឆ្នាំងដើម្បីឲ្យពួកគេមកតាំងទីលំនៅលើដីគោកវិញឲ្យបានដោយតាមអ្វីដែលលោកហ៊ុនសែនបានដាក់ចេញនាយករដ្ឋមន្ត្រីវៀតណាមថ្លែងយ៉ាងដូចនេះក្នុងចំនួនទ្វេភាគី1ជាមួយលោកប្រាក់សុខុនកាលពីថ្ងៃ26ខែវិច្ឆិកាក្នុងអំឡុងដំណើរទស្សនកិច្ចផ្លូវការរយៈពេល2ថ្ងៃរបស់លោកប្រាក់សុខុនទៅកាន់ទីក្រុងហាណូយប្រទេសវៀតណាមទស្សនកិច្ចផ្លូវការរបស់លោកប្រាក់សុខុនទៅកាន់ប្រទេសវៀតណាមនៅពេលនេះកើតមានឡើងស្របពេលដែលទំនាក់ទំនងផ្អែមល្ហែមចាក់ទឹកម្លិចរវាងកម្ពុជានិងវៀតណាមកំពុងស្ថិតក្នុងភាពស្ពៃស្ពិលនិងសង្ស័យថាអាចរងការប្រឆាខណៈដែលរបបក្រុងភ្នំពេញកំពុងតែបង្កើនទំនោរផ្អៀងកាន់តែខ្លាំងឡើងខ្លាំងឡើងទៅកាន់មហាអំណាចចិនដែលកំពុងមានចំនួនជាមួយប្រទេសវៀតណាមនិងស្របពេលដែលមានព័ត៌មានអំពីលទ្ធភាពដែលកម្ពុជាអាចអនុញ្ញាតឲ្យចិនសាងសង់មូលដ្ឋានកងទ័ពជើងទឹកនៅខេត្តកកុងក្រសួងការបរទេសកម្ពុជាធ្លាប់បានដឹងថាដំណើរទស្សនកិច្ចនេះធ្វើឡើងក្នុងគោលបំណងដើម្បីពិភាក្សាអំពីមធ្យោបាយនានាដើម្បីលើកកម្ពស់កិច្ចសហប្រតិបត្តិការទ្វេភាគីលើបញ្ហាផ្សេងៗដែលមានផលប្រយោជន៍ដល់ប្រទេសទាំងពីរទីភ្នាក់ងារព័ត៌មានវៀតណាមរាយការណ៍ជាភាសាអង់គ្លេសកាលពីថ្ងៃទី27ខែវិច្ឆិកាថាជាកិច្ចឆ្លើយតបលោកប្រាក់សុខុនបានធានាអះអាងប្រាប់ទៅនាយករដ្ឋមន្ត្រីវៀតណាមវិញថាអញ្ញាធិការរបស់កម្ពុជាមានគម្រោងសាងសង់លំនៅឋានថ្មីសម្រាប់ផ្ដល់ដល់អ្នកជនវៀតណាមដែលនឹងត្រូវរើទីលំនៅថ្មីទៅកាន់ដីគោកវិញនោះដោយលោកបង្ហាញការជឿជាក់ថាភាគីទាំងពីរអាចនឹងសម្រេចបាននូវដំណោះស្រាយសមស្របមួយនាពេលអនាគតដ៏ខ្លីខាងមុខនេះលោកប្រាក់សុខុនក៏បានសន្យាជាមួយភាគីវៀតណាមថានឹងធ្វើការងារកាន់តែជិតស្និទ្ធជាមួយរដ្ឋមន្ត្រីការបរទេសវៀតណាមបាយលើសមត្ថផលការពីពេលអតីតកាលរវាងប្រទេសទាំងពីរលោកប្រាក់សុខុនបានបញ្យល់ទៅភីគីវៀតណាមវិញថាលោកតែងតែផ្ដល់អតិភិបទៅលើការអភិវឌ្ឍភាពជាអ្នកជិតខាងក្នុងនាមជាមិត្តល្អកិច្ចសហប្រតិបត្តិការប្រកបដោយភាពទូលំទូលាយនិងសាមគ្គីភាពរវាងប្រទេសទាំងពីរនាយករដ្ឋមន្ត្រីវៀតណាមលោកវៀនស៊ុនហុកបានស្នើក្រសួងការបរទេសកម្ពុជានិងវៀតណាមឲ្យបន្តពិនិត្យមើលឡើងវិញនៅរកទីព្រមព្រៀងកម្រិតខ្ពស់នានានិងធ្វើការកែលម្អឡើងវិញនៅចំណុចខ្វះខាតមួយចំនួនពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលើវិស័យពាណិជ្ជកម្មវិនិយោគដឹកជញ្ជូនកសិកម្មការបណ្ដុះបណ្ដាលនិងការអប់រំនាយករដ្ឋមន្ត្រីវៀតណាមលោកវៀនស៊ុនហុកក៏មានបំណងចង់កម្ពុជានិងវៀតណាមរួមគ្នាប្រពខអនុស្សាវរីយ៍លើកទី40នៅថ្ងៃទី7មករាដែលវៀតណាមបានលើកតបចូលលុកលុយកម្ពុជាតែក្រោយមកត្រូវបានប្រទេសទាំងពីរហៅថាជាទិវាជ័យជំនះលើរបបប្រល័យពូជសាសន៍ដើម្បីជាការឆ្លុះបញ្ចាំងពីសាមគ្គីភាពជ្រាលជ្រៅនិងលើកកម្ពស់ការយល់ដឹងរវាងប្រជាជននៃប្រទេសទាំងពីរអំពីសារៈសំខាន់នៃប្រវត្តិសាស្ត្រមួយនេះលោកនៅនេះជាទីមេត្រីមេដឹកនាំរបស់ក្រុងភ្នំពេញប្រតិកម្មចំពោះការរិះគន់ថាសហភាពសហព័ន្ធយុវជនកម្ពុជាប្រមូលផ្ដុំដោយកូនចៅមេដឹកនាំនៃរបបរបស់លោក
រីឯមន្ត្រីគណបកប្រឆាំងនៅអ្នកវិភាគនៅទយល់ឃើញថាសហភាពសហព័ន្ធយុវជនកម្ពុជាគឺជាភ្នាក់ងារនយោបាយរបស់គណបកកណ្ដាលអំណាចហើយជាកន្លែងប្រមូលផ្ដុំនិងជាស្ពានចម្លងកូនអ្នកធំនិងអ្នកមានអំណាចទៅកាន់ការងារធំធំរបស់ជាតិចំណែកកូនចៅរបស់ពលរដ្ឋសាមញ្ញដែលមានសមត្ថភាពវិញបានត្រឹមតែហែហោមកូនចៅអ្នកធំទៅនោះតែប៉ុណ្ណោះសូមលោកអ្នកនាងស្ដាប់សេចក្តីការអំពីរឿងនេះដូចតទៅមេដឹកនាំរបបក្រុងភ្នំពេញលហ៊ុនសែនលើកឡើងថាសហភាពសហព័ន្ធយុវជនកម្ពុជាគឺជាអង្គការក្រៅរដ្ឋាភិបាលមួយដែលមានសិទ្ធិពេញលេញនៅក្នុងការធ្វើសកម្មភាពរបស់ខ្លួនដូចនេះវាគ្មានអ្វីដែលក្រុមអ្នកប្រឆាំងត្រូវរិះគន់លើសកម្មភាពពួកគេឡើយលោកហ៊ុនសែនក៏បានប្រាប់ថាក្រុមអ្នកប្រឆាំងគ្មានថ្ងៃមកអង្គុយក្នុងកម្មវិធីរបស់សហភាពសហព័ន្ធយុវជនកម្ពុជានោះទេថ្លែងនៅក្នុងពិធីបិទសន្និបាតសហភាពសហព័ន្ធយុវជនកម្ពុជានៅរសៀលថ្ងៃទី27ខែវិច្ឆិកាលោកហ៊ុនសែនបន្តថាប្រសិនបើសហភាពសហព័ន្ធយុវជនកម្ពុជាមិនជ្រើសយកកូនចៅមេដឹកនាំនៃរបបរបស់លោកតើទៅយកយុវជនពីណាមកវិញដូចជាសូមផ្ដាំទៅពួកអ្នកឯងវិញថាយល់ឲ្យច្បាស់ដឹងឲ្យច្បាស់កុំនិយាយថាសសយកកសិតទៅប្រមូលក្រុមកូនមេដឹកនាំនេះបើយើងមិនជ្រើសរើសអ្នកទាំងនេះតើយើងទៅជ្រើសរើសពីណាមកយើងត្រូវជ្រើសរើសទៅតាមរបៀបរបស់យើងការថ្លែងការណ៍ពីស្ថាប័នដែលមានគុណប្រុសពើរបស់លោកកំពុងគ្រប់គ្រងនេះគឺបន្តពីមជ្ឈដ្ឋានមួយចំនួនរិះគន់ថាសហភាពសហព័ន្ធយុវជនកម្ពុជាគ្រាន់តែបង្កើតឡើងដើម្បីប្រមូលផ្ដុំកូនអ្នកធំនិងអ្នកមានអំណាចនិងមានទូនាទីធ្វើជាចារកម្មស៊ីវិលនិងបម្រើផលប្រយោជន៍របស់គណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះមិនមែនបម្រើសង្គមជាតិនិងលើកស្ទួយយុវជនប្រកបកត់នោះទេប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិដែលត្រូវរបបលហ៊ុនសែនរំលាយចោលនោះគឺលោកហ៊ីងសុកសានឆ្លើយតបថាសហភាពសហព័ន្ធយុវជនកម្ពុជាគឺជាស្ថាប័នដែលបង្កើតឡើងដោយគណៈបកប្រជាជនកម្ពុជាដូច្នេះច្បាស់ណាស់ថាគ្មានថ្នាក់ដឹកនាំឬយុវជនគណៈបកប្រឆាំងទៅចូលរួមជាមួយនោះទេលោកនៅតែប្រកាន់ជំហរថាសហភាពសហព័ន្ធយុវជនកម្ពុជាគ្រាន់តែបង្កើតឡើងដើម្បីប្រមូលផ្ដុំកូនកូនមេដឹកនាំរបស់ក្រុងភ្នំពេញទាំងអស់ឲ្យស្ថិតក្រោមការគ្រប់គ្រងរបស់កូនប្រុសរបស់លោកហ៊ុនសែនបន្តមកសហភាពសហព័ន្ធយុវជនកម្ពុជានេះក៏ជាច្រកមួយដើម្បីផ្ដល់ឱកាសឲ្យកូនចៅនិងសាច់ញាតិអ្នកធំទាំងអស់នោះទៅកាន់ការងារសំខាន់ៗបន្តវេនឬជាមួយឪពុកម្ដាយរបស់ពួកគេបើសិនជាគេឲ្យកូនអ្នកធំនឹងដែលអត់មានធ្វើអីពីមុនមកសោះហើយឡើងទៅធ្វើជាអ្នកធំហ្មងទៀតដរិចពេកបានតែវាផ្ទាល់ពេកហើយធ្វើឲ្យយុវជនឬក៏អ្នកគ្រប់គ្រងគណៈប្រជាជននឹងអាចខឹងសម្បាអញ្ចឹងជាវិធីសាស្ត្រគេត្រូវឲ្យបកាយសសរយ៉ាងខោជាច្រកមួយឲ្យកូនអ្នកធំនឹងទៅផ្ដុំគ្នាដល់ម្ដងហើយឲ្យធ្វើកម្មភាពមួយចំនួនដល់ពេលអញ្ចឹងកូនចៅប្រជាពលរដ្ឋនឹងគាត់ធ្វើកិច្ចការបម្រើគេដើរតាមគេនៅក្នុងសសរយកនឹងហើយដល់ពេលអ្នកហ្នឹងបានទៅធ្វើធំនៅក្នុងគណៈបកទៀតអញ្ចឹងកូនចៅប្រជាពលរដ្ឋទៅធ្វើការបម្រើពួកហ្នឹងទៀតអ្នកវិភាគនយោបាយលោកកឹមសុខមានប្រសាសន៍ថាប្រតិកម្មរបស់លហ៊ុនសែននេះមកពីលោកខឹងសម្បាទៅនឹងមតិយោបល់រិះគន់របស់មជ្ឈដ្ឋានមួយចំនួនព្រោះការរិះគន់នោះត្រូវចំចំណុចពេកអ្វីដែលយើងមើលឃើញថាអនុវត្តនយោបាយគណៈបកប្រជាជននោះគឺរចនាសម្ព័ន្ធសសយកដូចយ៉ាងស្រុងទៅនឹងរចនាសម្ព័ន្ធគណៈបកប្រជាជនកម្ពុជាដែលមានមហាសន្និបាតទូតទាំងប្រទេសជ្រើសរើសគណៈកម្មាធិការកណ្ដាលគណៈកម្មាធិការកណ្ដាលជ្រើសរើសអចិន្ត្រៃយ៍ប្រធានអនុប្រធានថ្នាក់ដឹកនាំនៃសសយកអញ្ចឹងទៅហើយរបៀបធ្វើបែបហ្នឹងគឺជាទំនៀមបែបកុម្មុយនីសគណៈបកប្រជាជនដែលគេធ្លាប់ធ្វើកន្លងមកហើយថារចនាសម្ព័ន្ធទាំងហ្នឹងគេយកទៅអនុវត្តជារបៀបចារកម្មស៊ីវិលដែលខ្មែរក្រហមដែលគេធ្លាប់ធ្វើតាំងពីសម័យប៉ុលពតដូចជាកងកុមារអីជាដើមណាធ្វើសម្រាប់តាមដានអ្នកណាចូលរួមជាមួយអង្គការបកប្រជាជននិងឬក៏អត់អ្នកណាមិនចូលរួមអ្នកណាប្រឆាំងកម្រិតណាដើម្បីគេចាត់វិធានការជាបន្តបន្ទាប់ហើយវិធីរបស់ពួកគេគឺថាគេលើកដំកើងគ្នាគេដែលចូលរួមដែលនៅជាមួយគេហើយអ្នកដែលលើកដំកើងហ្នឹងគឺកូនអ្នកធំអ្នកធំជារបៀបសមរភាពដែលគេចែកគ្នាក្នុងចំណងកូនអ្នកធំក៏ប៉ុន្តែអ្នកផ្សេងផ្សេងទៀតដែលមិនមានខ្សែបាក់ពួកច្បាស់លាស់ហើយចូលរួមជាមួយគេដែរគ្រាន់តែបានហែហមទេសហភាពសហព័ន្ធយុវជនកម្ពុជានេះមានលោកហ៊ុនម៉ាណីដែលជាកូនប្រុសពៅរបស់លោកហ៊ុនសែននិងជាតំណាងរាជមណ្ឌលកំពង់ស្ពឺគឺជាប្រធានចំណែកអនុប្រធានគឺមានកូនប្រុសលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺលោកសសខាជារដ្ឋលេខាធិការក្រសួងអប់រំនិងកូនប្រុសរបស់ទេសរដ្ឋមន្ត្រីគុនគីមគឺលោកកឹមរិទ្ធីជាអភិបាលរងខេត្តកណ្ដាលមន្ត្រីកំពូលកំពូលនៃគណៈបកកណ្ដាលអាជ្ញាបានដាក់បញ្ចូលកូនកូនរបស់ពួកគេទៅក្នុងទូនាទីប្រធាននិងអនុប្រធានរបស់សហភាពសហព័ន្ធយុវជនកម្ពុជាចាប់តាំងពីនៅខេត្តរាជធានីរហូតដល់ស្រុកខណ្ឌបន្តមកកូនចៅរបស់ពួកគេត្រូវបានតែងតាំងឲ្យកាន់ការងារសំខាន់ៗក្នុងរបបលហ៊ុនសែនជាបន្តបន្ទាប់
លោកកឹមសុខលើកឡើងថាប្រសិនបើសហភាពសហព័ន្ធយុវជនកម្ពុជានៅតែប្រមូលផ្ដុំគោលដៅធំអ្នកមានអំណាចហើយធ្វើការបែបលំអៀងផ្នែកនយោបាយនិងបម្រើតែបកកណ្ដាលអំណាចនិងគ្មានអ្នកណាប្រាថ្នាទៅចូលរួមជាមួយទេដូច្នេះហើយលោកហ៊ុនសែនមិនបាច់បារម្ភនោះទេលោកអ្នកនាងជាទីមេត្រីការិយាល័យអ្នកនាំពាក្យនៃរបបក្រមព្រំពេញចិនសេចក្ដីថ្លែងការណ៍កាលពីថ្ងៃអង្គារទី26ខែវិច្ឆិកាម្សិលមិញថាអញ្ញាធិការកំពុងចាត់វិធានការយ៉
ែកសាធារណៈក្នុងតំបន់នេះសេចក្តីថ្លែងការណ៍នេះជាការឆ្លើយតបទៅនឹងវត្តមានជនជាតិចិនដ៏ច្រើនលើលប់នៅខេត្តជាប់មាត់សមុទ្រខេត្តបសេនុសេចក្តីថ្លែងការណ៍ដដែលបានបង្ហាញលទ្ធផលនៃការប្រឹងប្រែងរបស់ខ្លួនលើករណីល្មើសច្បាប់មួយចំនួនដូចជាការខកខានជនបរទេសដែលជាអ្នកទេសចរមិនដើរគោរពច្បាប់និងបញ្ជូនទៅកាន់ប្រទេសដើមវិញក្រោយការអនុវត្តច្បាប់របស់កម្ពុជារបបក្រុងភ្នំពេញអះអាងថាកម្ពុជាមានគោលការណ៍ច្បាស់លាស់ដែលមិនអនុញ្ញាតឲ្យមានសកម្មភាពណាមួយឬអាងពុសាសកាត់មាននោះទេការជិញសេចក្តីថ្លែងការណ៍បញ្ជាក់ចំហនេះនៅក្រោយមានការរិះគន់ជាបន្តបន្ទាប់អំពីវត្តមានជនជាតិចិននៅក្រុងបសេនុដែលពួកគេអះអាងថាតែតែបង្កភាពអនាធិបតេយ្យការធ្វើប្រាប្រួរបរិស្ថានពីល្អទៅជាកខ្វក់នៅតាមតំបន់ឆ្នេរនិងតម្លៃសេវាកម្មនានាដូចជាម្ហូបអាហារផ្ទះសំណាក់និងស្ថានភាពជាដើមបានឡើងថ្លៃខ្ពស់ខុសពីធម្មតាឬខុសពីតំបន់ទេសចរនៅតំបន់ដទៃទៀតអ្នកសម្របសម្រួលនៃសមាគមអាតហុកប្រចាំខេត្តបសេនុអ្នកស្រីជីបសុធារីនិងអង្គការសមាគមជាច្រើនទៀតក៏បានបង្ហាញពីការព្រួយបារម្ភចំពោះបញ្ហាចោរកម្មលួចឆក់ប្លន់ក្មេងទំនើងនិងបទល្មើសគ្រឿងញៀនបានកើតឡើងនិងកំពុងធ្វើចរាចរណ៍នៅតាមខ្លឹកកំសាន្តរាត្រីដែលមានថកាយជាជនជាតិចិនជាអ្នកគ្រប់គ្រងទាក់ទងទៅនឹងបញ្ហានេះលោកយុនមីនអភិបាលខេត្តបសេនុបានដឹងការពីថ្ងៃ25ខែវិច្ឆិកាថាបទល្មើសផ្សេងៗដែលកើតមាននៅមូលដ្ឋាននេះมันมีลักษณะធ្ងន់ធ្ងរដោយការព្រួយបារម្ភរបស់ប្រភពមួយចំនួននោះទេលោកថាកម្លាំងសមត្ថកិច្ចចម្រុះមាននគរបាលនិងកងរាជវត្តហត្ថជាដើមបានសហការស្រាវជ្រាវជប់បង្ក្រាបនិងពង្រីកកម្លាំងការពាររសាសមត្ថភាពជួនប្រជាពលរដ្ឋភ្ញៀវទេសចរនិងអ្នកវិនិយោគទុនដែលមានការទទួលខុសត្រូវខ្ពស់លោកយុនមីនបានពាវនាដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យមកចូលទស្សនាកំសាន្តខេត្តទេសចរមួយនេះឲ្យបានច្រើនកកហើយកំជឿពាក្យឃោសនាអកុសលណាមួយដែលថាខេត្តបសេនុគ្មានសវត្ថភាពនោះទេខ្ញុំកំចាញ់ពាក្យតែពីឃោសនាតាមជាតាមចុះថាខេត្តទីនោះអាក្រក់ណាស់ក៏ត្រូវអត់សវត្ថភាពទីអត់ចាស់ទីអត់ប្រកាសទីគឺមិនដល់ថ្នាក់នៃនិយាយនឹងទេអ្នកនិយាយនឹងពេលខ្លាំងគឺបលើសមកខ្លះក៏និយាយត្រូវខ្លះទៅខ្លះក៏បលើសទៅវាអត់ចូលជាការពិតទេមកតែឯងនេះឯងកប់ណាស់ព្រោះចឹងបានថាសូមពីបងប្អូនយើងគឺចង់ពេលដែលយើងកំពុងតែខិតខំអភិវឌ្ឍខេត្តអភិវឌ្ឍក្រុងទីនេះសូមជួយបងប្អូនយើងមកលីមកវិញរបបក្រុងភ្នំពេញក៏បានអះអាងក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនសង្ឃឹមយ៉ាងមុតមមថាអញ្ញាធិបតេយ្យដែនដីគ្រប់លំដាប់ថ្នាក់បន្តការអនុវត្តច្បាប់ដែលស្របទៅនឹងគោលនយោបាយជាតិចំពោះវិស័យទេសចរនិងការវិនិយោគជាការចាំបាច់ដើម្បីទប់ស្កាត់សកម្មភាពទាំងឡាយដែលអាចបណ្តាលកើតមានជាសង្គ្រាមចិត្តសាស្ត្ររបបនេះនៅតែបន្តលើកទឹកចិត្តដល់វិនិយោគទាំងអស់ដែលកំពុងប្រតិបត្តិធុរកិច្ចក៏ដូចជាភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលបានមកទស្សនាកំសាន្តរមណីយដ្ឋានធម្មជាតិវប្បធម៌នឹងប្រវត្តិសាស្ត្រនៅកម្ពុជាលោកនៅនាងជាទីមេត្រីប្រជាប្រដ្ឋនៅក្រុងប៉ៃប៉ែតខេត្តមន្ទីរមន្ត្រីបានប្រតិកម្មទៅនឹងអាជ្ញាធរដែលមានគម្រោងដោះដូរមណ្ឌលសុខភាពប៉ៃប៉ែតទៅដាក់នៅទីតាំងថ្មីថាជាការប្រព្រឹត្តអំពើពុករលួយពលរដ្ឋព្រួយបារម្ភថាការដោះដូរនេះធ្វើខាត់បងទ្រព្យសម្បត្តិរបស់រដ្ឋព្រោះដីនៅទីតាំងចាស់ចំកណ្ដាលទីប្រជុំជនដែលមានតម្លៃខ្ពស់ហើយដូរទៅដាក់នៅទីតាំងថ្មីដែលឆ្ងាយពីទីប្រជុំជនជារឿងមិនល្អនោះទេពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីម៉ៅសុធីនីរាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋនៅក្រុងប៉ៃប៉ែតលោកវ៉ុនវ៉ាន់ឲ្យដឹងនៅថ្ងៃទី27ខែវិច្ឆិកាថាទីតាំងមណ្ឌលសុខភាពប៉ៃប៉ែតសប្តាហ៍នេះគឺជាកន្លែងសំរុំសម្រាប់ព្យាបាលជំងឺដែលពលរដ្ឋងាយស្រួលក្នុងការធ្វើដំណើរទៅពិនិត្យជំងឺឆាប់ដល់មន្ទីរពេទ្យហើយមិនបាច់ចំណាយពេលយូរព្រោះឋាននៅជាប់ផ្លូវជាតិលេខ5ក្បែររង្វង់មូលច្រកព្រំដែនកម្ពុជាថៃជាលោករិគុណថាអាជ្ញាធរក្រុងនេះទំនងខົບខិតគ្នាប្រព្រឹត្តអំពើពុករលួយហើយចង់បដូរទីតាំងមណ្ឌលសុខភាពមួយនេះទៅដាក់នៅឆ្ងាយពីទីប្រជុំជនលោកវ៉ុនវ៉ាន់បញ្ជាក់ថាប្រជាប្រដ្ឋនៅក្រុងប៉ៃប៉ែតមិនគ្រប់គ្រងឲ្យមានការផ្លាស់ប្ដូរទីតាំងមណ្ឌលសុខភាពនេះជាដាច់ខាតពីព្រោះថាវាធ្វើហិនហោចទ្រព្យសម្បត្តិជាតិ
ปัญหานั้นเวียนยีนั้นเวียเตอร์เตอร์เมียนอำเภอปลุยเพราะฉะนั้นยังมันเมียนอำเภอปกติยังตึกบ้านไรใส่ที่ไปอ่ะใดนี้ตกตัวได้ให้เธอตีเป็ดแต่เธอยังคงตระหนักจังอันนั้นเมียนในทางตัวต่อเสียอะไรใส่แต่ละหลายเขาไอ้คนนั้นผมแม้ตอนนี้คนนั้นทำเวียไงที่ปวดในเรื่องอะไรอย่างนี้ยังอันนั้นยีนตัวเมียนอำเภอปกติยังมาบันเตจิตดูจังยังยังมีปีกรอดยังมันสบายแค่เด้อจังลอยจากไรนาชายยังสำคัญเอาบังการสำคัญที่เราจะ ประกันรบบัตรประชาชนนี้ดัสซากาปิเปตไม่ไม่นี้ปุกวัดบ้านตัวตำแหน่งท่าอย่าทบแบบป้อนเตรียมดอกโดติดตั้งเหมือนเรือสกปรกไปตัดไก่แต่อ้อยไอกระชุนนำใบสร้างซ่องอากีสำหรับบำราประโยชน์ไอกระชุนไอติดตั้งทำไมกึ่งในช้างตีประชุมชุนพลอยสงัดนั่งปิดมาเพื่อลำนา ตัวชี้จังนี้ก็ได้ใจสังกัดปล่อยแปดหลบหกล้นเมียนประสาททามันเรือสกปรกเพียบปล่อยแปดนี้ในตาชิมันเรือสกปรกเพียบในตีตั้งจักรดัดได้ลอยมันเมียนกาพลับโดดในต่อกรมหุ่นไอกระชุนโดยจิตกาพื้นบารมีรบบัตรเชียบรัดหนุ่มลอย มันเรียนเตะอันนั้นเรื่องใจจัดแก้วใจซุยปราบโบยชลามดูมาเตะปัจจุบันเนี่ยมีเรื่องมีเรื่องจะมาตามเรื่องความมีเรื่องจะมาตัดไปอยู่บ้านเนี่ยมันอายเกย์ใช่ไหมแล้วไปเชื่อมอร์ได้ที่มันอายเกย์ตอนนี้ยังถึงน้องโฟยี่ห้อยังถึงน้องโฟดักที่รบกวนพรำมันจะอยู่บ้านใช่ไหมสัตว์ไงในตะกรงไปแปดเมียนปิจิปรัตน์วันใดฉลาดหายเมียนมันโดนสกปรกแต่มวยเตะโดยชนะทัวร์ลำบากเราแคบเชี่ยวมาจมือ ระบบเชียร์รอดมันบานตะลุมตะเลี้ยจีบิเซ่คือเชียร์รอดอรุณเลิศจบปรมแดนดักสระยาลให้ในไทยแบบสาวินคือเพลย์ปิดบ้าทเวอร์ตำนานมันไตรสำหรับตำรวจสมาคมกาเปียสนุกอัฐฮอกแทนบันเดมินเจย์ลูกสุ่มจันเกียร์เหลือกลางท้าโลกกับบ้านตัวดำนั่งปีกาดอกโดมันโดสกปรกนิดได้หายทาเมียนกาสอกได้บัสซันเชียงาโทษฝึกกาดอกโดได้หนุ่มแมน ไปเชียร์ประวัติเงี้ยสู้แต่เชียร์บาดจมื้อชีพิเศษคือสตรีได้สำราโกนเป็นยกหลบโลกสมจันเกียบันทามเจ็ดทาเรื่องหลอดโดนี้คือดำใบบ้านพ่อกำไรเติมโกชร้านเชียงหัดภาพเสียงเพลงโปรดสัตว์แต่กำนันจนเจ็ดจันโจตรวนเลยติกรองปล่อยแป๊ดกันแต่ชร้านเติมถวยในดำบ้านกรองปล่อยแป๊ดหลังไทย ชมกฐาบอกได้จีบอกรอดนั่งเราแต่นั่งนั่งกูแต่อ้อยเราแต่นั่งเต้ไทยกรมกฐาเนื้อไกลนั่งวิจิตรช่างแต่ตึงก็วิอัดเมียนเอาไว้ได้หมดปะปอลดอกปะรทานดอกสันสอกระบีบรีบรอยสันสอกสุกุไม่ได้ยืนนอนให้ไกลทูไม่อ้อยละอ้อเฉินเจียงนั่งทุ่งเลยสะอาดเฉินเจียงนั่งเต้เวียภาษาไอ้เวียมันไปจำเตยโยบอกไอ้จนบอกรอดไอ้นอนขี้รถกาดอกโดแต่เหตุต่อหอบไอ้จังขมาดอกขมิ้นจะก่อเพราะได้คิดดังเรื่องปุ๊บ ดังทานในไอเมียนจะรักเขาโคตรนามวยได้ที่เราเคยนั่งคมาเก่งจามันไตรสังคมสิบารุณนี้มันทำทิพย์ท้าในแคดมันตีมันเจ๊กะลอมองนี้อัญญาโทมันดอดโดดได้ในขนมสถาบันรอดหัวเมียนกาดดอดโดปนธนิเกปีลำมันตีประจุมจนเตยตีตุ่มเนียบดักสระยาเตยตักจุ่มนุ่นเล็กเนียบนั่งได้สนองการตะโกบ้าแขกชักปลายคลายเจจิโรบะไอกระชุนได้การถือซ่านในแต่ละแหวนหายสั่งสัง อักเกียสนองการทำไมได้ในช่วงปีติต่างชาติประมาณเจ็ดใบกิโลเมตรโลกท่ากาดดอกโดนี้อัญญาโทสตันบ้านเดือดร้างอภิเชษประบันนึ่งจิสัตเทระนะอัมพีดำไล่ปัดประกัดอย่างน่าหนุ่มไหลจานิ่งขย่มใหม่สุดเทนี้อธิสไรปิรัตเทนี้วอชิงตันอธิสไร บาดลูดเนียงกับปุงตามตามสลับกาบสายระบบวัตถุอธิษฐานปีรัตเทนีวอชิงตันสหรัฐอเมริกากลายเป็นลูดเนียงสลับกาบสายระบบยืงตามระยะประปอนอินเทอร์เน็ต Facebook หนึ่งYouTube ลูดเนียงก็อาจสลับกาบสายระบบยืงตามระลอกเทระกะเคลย์หรือซอฟต์แวร์ตามกับมือกับปูโดยต่อแต่นี้เปรียบจับปีมองปรามกันละดอมองประมุกันละตามระยะระลอกเทระกะเคลย์มวยเมินมวยปวนประมวยโดยหาสิบกิโลเฮิรตซ์สมานหนึ่งกับปูมาเพย์ประมาทหนึ่งประมวลปวนใบโดยไกลสิบกิโลเฮิรตซ์สมานหนึ่งกับปูสามสิบปีใหม่ ในปีหยุดจับปีมองปรับปีกันละดอมองปรับไปกันละตามระยะอารมณ์โลกเทระกะเคลย์ประมวลปวนใบโดยมาเพย์ปรามกิโลเฮิรตซ์สมานหนึ่งกับปูสามสิบปีใหม่หนึ่งหมื่นเมินปรามปวนหมื่นร้อยห้าสิบปรามกิโลเฮิรตซ์สมานหนึ่งกับปูมาเพย์ใหม่บาทโซมออกกุลลุนนันจิติมตรัยสักคมจุจดาเพชรติพนงแคมโดกรีเจ้าอนุญาโทคมนันสมาร์คเก็ตมูลฐานท้ากลุ่มเรื่องกำไฮปุกเก
ដែលមានការប្រមូលស្នាមមេដៃស្វែងរកដំណោះស្រាយចំនួនដីធ្លីរ៉ាំរ៉ៃជាច្រើនឆ្នាំមកហើយប៉ុន្តែមេឃុំស្រែឈូកបដិសេធការលើកឡើងរបស់បុរាណនេះអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះ ពលរដ្ឋសហគមន៍ភូមិចកចាឃុំស្រែឈូកស្រុកកែវសេមាខេត្តមណ្ឌលគិរីកាលពីថ្ងៃច័ន្ទទី27ខែវិច្ឆិកាបានស្វែងរកកិច្ចអន្តរាគមន៍ពីមន្ត្រីសិទ្ធិមនុស្សអាតហុកដើម្បីជួយការពារសិទ្ធិរស់នៅជាមូលដ្ឋានរបស់ពួកគេដែលរងការរំលោភបំពានដោយកងកម្លាំងប្រដាប់អាវុធមេឃុំនិងអ្នកកាងការពារឲ្យក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចវៀតណាមឈ្មោះបិញភឿកមួយ ដំណាងសហគមន៍ថ្លៃសុំលក្ខឈ្មោះព្រោះបារម្ភពីសវត្ថិភាពឲ្យដឹងថាមេឃុំស្រែឈូកលោកតេខិតនិងមន្ត្រីនគរបាលឈ្មោះខៀវស្រឿងបានគម្រាមប្រជាពលរដ្ឋឲ្យផ្អាកប្រមូលស្នាមមេដៃជាបន្ទាន់មកពុំដូច្នោះទេសមត្ថកិច្ចនិងមានវិធានការច្បាប់លោកថាសហគមន៍បានសម្រេចផ្អាកប្រមូលស្នាមមេដៃសិននិងធ្វើដំណើរទៅដល់ការិយាល័យសមាគមអាតហុកខេត្តមណ្ឌលគិរី ដើម្បីឲ្យមន្ត្រីសិទ្ធិមនុស្សជួយការពារសវត្ថិភាពនិងអន្តរាគមន៍ស្វែងរកយុត្តិធម៌លោកបន្ថែមថាសហគមន៍ប្រមូលស្នាមមេដៃដើម្បីទាមទារស្វែងរកដំណោះស្រាយដីធ្លីដែលត្រូវបានក្រុមហ៊ុនបិញភឿកមួយរំលោភយកតាំងពីឆ្នាំ2014លោកក៏សម្គាល់ថាកាលពីឆ្នាំ2016តំណាងក្រុមហ៊ុននិងអាជ្ញាធរជាតិសន្យាថានឹងកាត់ឈឿនដីទំហំ375ហិកតាជាប្រភេទដីចំការវិលជុំផ្ដល់ជូនពលរដ្ឋរងគ្រោះតែមកដល់ពេលនេះ ពួកគេនៅមិនទាន់ទទួលបានដីទាំងនោះនៅឡើយទេហើយបច្ចុប្បន្នក្រុមហ៊ុនបានដាំកៅស៊ូទាំងអស់នៅលើដីដែលប្រជាពលរដ្ឋបានទាមទារប៉ុន្តែម្ដងយ៉ាងគេថាគេខុសច្បាប់គេថាយើងនឹងបោះបោកណៈបច្ឆັງហាគេបិទឈប់ការប្រតិនិតដីខុសច្បាប់គេថាអញ្ចឹងរំលោភបំពានទៅលើសិទ្ធិទាំងអាជ្ញាធរឃុំទាំងអាជ្ញាធរមានសមត្ថកិច្ចដែលគម្រាមកំហែងពីពលរដ្ឋឲ្យតវ៉ា មេឃុំទាំងពីរចំនួនហើយគឺគាត់តែងតែសង្កេតឃើញសង្គមបដិសេធជនពីពលរដ្ឋហើយនឹងព្រមទាំងមិនព្រមបោះស្រាយជនពីពលរដ្ឋបែរជាថែមជន់កលលើពីពលរដ្ឋដែលបាត់បង់ដីធ្លីទៅប្រកាសទៀតផងដំណាងសហគមន៍ម្នាក់ទៀតលោកស្រីស្រួយថែវអះអាងថាអាជ្ញាធរមូលដ្ឋានមិនបានយកចិត្តទុកដាក់ដោះស្រាយបញ្ហាជូនពលរដ្ឋនោះទេថែមទាំងចូលរួមជាមួយនឹងក្រុមហ៊ុនដាក់សម្ពាធនិងគំរាមកំហែងទៅលើប្រជាពលរដ្ឋ ដែលហ៊ានងើបតវ៉ាទាមទារដំណោះស្រាយលោកស្រីថាវិបត្តិដីធ្លីនេះបានអូសបន្លាយច្រើនឆ្នាំមកហើយខណៈដែលសហគមន៍នៅតែទន្ទឹងរង់ចាំដំណោះស្រាយរបស់អាជ្ញាធរជាតិដែលសន្យាថានឹងកាត់ឈឿនដីឲ្យពួកគេ សេចក្តីបំរុងមិនថាការហើយទៅចែកមានប្រាក់ប្រាក់ប្រាក់ដែលមានយ៉ាងណាយកអស់លីងហ្នឹងដល់ចូលមកអត់ខ្វាយខលពួកយើងលីងហ្មងណាសេចក្តីរាយការណ៍របស់សហគមន៍បានដឹងថាក្រុមហ៊ុនវៀតណាមបិញភឿកមួយមានដីសម្បត្តិទានត្រួតស៊ីគ្នាជាមួយនឹងប្រិយសហគមន៍ នឹងមិនបានកាត់ឈឿនផលប៉ះពាល់ចេញតាមបញ្ជីរបស់លោកហ៊ុនសែននោះទេផ្ទុយទៅវិញក្រុមហ៊ុននេះបានឈូសឆាយប្រិយសហគមន៍ប្រិយអារ្យនិងប្រិយបំរុងទុករបស់ជនជាតិដើមភាគតិចនៅភូមិចកចាអស់ទាំងស្រុងក្រៅពីនេះក្រុមហ៊ុនបានប្រើប្រាស់កងកម្លាំងប្រដាប់អាវុធគម្រាមពលរដ្ឋដែលជាយាមឃាត់រណាយន្តពីក្រុមកម្មករក្រុមហ៊ុនចូលទៅអារំលំដើមឈើផលិតជ័រទឹកឬដើមច្បោះអ្នកភូមិអស់រាប់ពាន់ដើមកាលពីឆ្នាំ2014និង
ទូរស័ព្ទលោកមិនអាចតាក់ទងបានកាលពីថ្ងៃទី27ខែវិច្ឆិការីឯមេឃុំស្រែឈូកលោកតេខិតបដិសេធថាអញ្ញាធរមិនបានគម្រាមកំហែងពលរដ្ឋនោះទេគឺគ្រាន់តែណែនាំពលរដ្ឋឲ្យពិចារណាឲ្យបានល្អិតល្អន់ពាក់ព័ន្ធនឹងការប្រមូលស្នាមមេដៃទោះជាយ៉ាងណាលោកនៅមិនអនុញ្ញាតឲ្យពលរដ្ឋប្រមូលស្នាមមេដៃនោះទេព្រោះការដាល់ផ្ដិតមេដៃគឺធ្វើឡើងមិនត្រឹមត្រូវដោយសារតែមានពលរដ្ឋខ្លះមិនដឹងរឿងរ៉ាវនេះផងបើជាចូលរួមសកម្មភាពផ្ដិតមេដៃដែរតែមិនហេតុអនុញ្ញាតដែរណាអានឹងជារឿងរបស់ពួកគាត់ពួកគាត់មិនធ្វើទៅពិចារណាឲ្យច្បាស់លាស់ឲ្យខ្ញុំមើលទៅតាមទៅណាដែលមេដៃទៅអាកាសថាទៅយកចង្កាល់ប្តីគេទៅផុតអស់នៅប្រព័ន្ធនៅប្រព័ន្ធទីក្រោយអត់ដឹងក្បាលដឹងទៅចេះទៅយកមេដៃគេយកមកដាក់ចង្កាល់នៅក្នុងប្រជាជននៅខណ្ឌណាខណ្ឌណាគាត់ទៅឲ្យទៅបានមេដៃដាក់ដែរក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចវៀតណាមឈ្មោះបិញភឿកមួយទទួលបានសិទ្ធិវិនិយោគដីពីរបបក្រុងភ្នំពេញចំនួន 5,100 ហិកតាកាលពីឆ្នាំ2012ស្ថិតនៅក្នុងស្រុកកៅសីមាខេត្តមណ្ឌលគិរីសហគមន៍ចោទថាចាប់តាំងពីមានវត្តមានក្រុមហ៊ុននេះធ្វើឲ្យជនជាតិដើមភាគតិចភ្នំបាត់បង់ព្រៃសហគមន៍ព្រៃអារ្យនិងដីចំការវលជុំលើសពីនេះក្រុមហ៊ុនបានបើកការដ្ឋានកាប់ឈើមូលធំធ្វើអាជីវកម្មទ្រង់ទ្រាយធំដែលដឹកជញ្ជូនទៅប្រទេសវៀតណាមក្នុងនោះក៏មានដើមឈើផលិតជ័រទឹកដែលពលរដ្ឋប្រមូលផលច្រើនចំនួនមកហើយត្រូវបានក្រុមហ៊ុនជួលកម្មករកាប់រំលំលក់អស់រាប់ពាន់ដើមមន្ត្រីសម្របសម្រួលសមាគមអាតហុកខេត្តមណ្ឌលគិរីលោកអៀងមៃលីយល់ថាពលរដ្ឋរងគ្រោះដីធ្លី
បានរួមគ្នាតវ៉ាទាមទារដីចំការវិលជុំតាំងពីឆ្នាំ2014រហូតមកដល់ពេលនេះនៅតែគ្មានដំណោះស្រាយនៅឡើយលោកថាសមាគមអាត់ហុករកឃើញឯកសារកំណត់ហេតុនៃកិច្ចប្រជុំមួយកាលពីឆ្នាំ2014រវាងក្រុមហ៊ុននិងតំណាងពលរដ្ឋក្នុងនោះអាជ្ញាធរជាតិសម្រេចឲ្យក្រុមហ៊ុនកាត់ឈើដីបំរុងទុកជូនសហគមន៍ក្រុមហ៊ុនជិត400ហិកតាក៏ប៉ុន្តែពលរដ្ឋនៅតែមិនទាន់ទទួលបានដីទាំងនោះនៅឡើយទេ លោកថាអាញាធរជាតិគួរចុះដោះស្រាយរឿងនេះឡើងវិញដោយយុត្តិធម៌នៅគ្រាដែលទទួលព័ត៌មានពីការទាមទាររបស់សហគមន៍ដោយអ្នករដ្ឋាភិបាលថាគាត់គិតថានាំគ្នាតវ៉ាតវ៉ាលហូតដល់មកថ្ងៃហ្នឹងគឺវាអត់មានដីដែលគាត់ចង់បានហ្នឹងទៀតអាដីមុនក៏ក្រុមហ៊ុនយកអស់អាដីឥឡូវហ្នឹងតែគេថាដោះស្រាយឲ្យហ្នឹងគឺវាអត់មានហ្នឹងមានតែអត់មានចំណោះស្រាយគាត់នៅតែអ្នកដំណើរហ្នឹងក៏គាត់រងគ្រោះហ្នឹងគឺគាត់នាំគ្
TV Azizrey Piratini Washington លោកនៅនេះជាទីមន្ត្រីរមទាំងក្រសួងទេសចរអនុញ្ញាតធ្វើខេត្តកោះកុងស្នើដល់ភាគីថៃឲ្យបើកច្រកព្រំដែនចិនចូលត្រង់ចំណុចខេត្តកោះកុងដែលមិនចាំបាច់ធ្វើលិខិតឆ្លងដែនក្នុងថ្ងៃបុណ្យសមុទ្រនោះទេដើម្បីទទួលបានភ្ញៀវទេសចរច្រើនទេពីរដ្ឋធានីវ៉ាស៊ីនតោនលោកជាជំនាញរាយការណ៍ព័ត៌មាននេះសកម្មជនការពារធនធានធម្មជាតិអ្នកនាងលឹមកំសោឲ្យដឹងថា ស្ថានភាពភ្ញៀវទេសចរជាតិនិងអន្តរជាតិនៅខេត្តកោះកុងសម្រាប់ថ្ងៃធម្មតាមានភាពស្ងាត់ជ្រងំប៉ុន្តែបានកើនឡើងខ្លះកាលពីក្នុងប្រតិភិទីបុណ្យអុំទូកដែលសារតែពួកគេមិនចង់ទៅលេងសមុទ្រនៅខេត្តព្រះសីហនុសកម្មជនរូបនេះឲ្យដឹងថាប្រសិនបើអាជ្ញាធរខេត្តកោះកុងមិនមានអ្វីទាក់ទាញភ្ញៀវទេសចរឲ្យបានខ្លាំងជាងអាជ្ញាធរថៃទេនៅពេលពិធីបុណ្យសមុទ្រនៅពាក់កណ្ដាលខែធ្នូខាងមុខ ไทยอาจจะเตรียมโปรตีนโปรตีนเกวินเมื่อเป็นเชียวกับชลองมาตามาจะรอปรุงบ้านนึงกดโลอูจะต้องเลยถ้าเป็นแต่โจมเอาเมียนเปอร์ปุกลุยโยลุยโยไอจะได้มาจากเชียวไอสมัยแต่ยงครูไหนเนี่ยเป็นแต่ยงชลองกับชลอนั้นเมียนการโยลุยอะสมัยนั้นถ้าใครไอเชนั้นเนี่ยกระทรวงเทศจรนั่งอาญาทอคัดกอกงนั่งเรียบจำพิธีบอลสมบัติเลยปีปรำปีในคัดกอกงระยะเปย์ใบไงคือไงที่ดับปีดับใบนั่งดับบุญขายธนู อภิบาลรองขาดกอกงหลกศกสุทธิปรับกษัตริย์ขนงศรกทาเสบาสนะในขนงขาดกอกงบานเรียบจอมรวยรอเฮาได้เมียนการเตรียมบรรทุกพระเจ้าสำนักหนังสันทาเกียเชียงปีปอนบรรทุกได้เมียนนำได้โดยเคลียร์หนังทั้งไงธรรมดาได้คือจันล็อกปีดับปรามดอลลาร์เตอร์สามสิบดอลลาร์ขนงมวยยุบมันตายบนนอกเพียกี้กลางไทยกับบานเตรียมเรียบจำกันไล่สนะในเชียงประมวยรอยบรรทุกในขนงศรกคลองใหญ่นั่งตีรมขาดตราดจวบขาดกอกงอภิบาลรองขาดรูปนิทานำไล่บรรทุกสนะในขนงศรกคลองใหญ่จันล็อกปีใบร้อ
ตรัสได้เมนนำไล่ประหารมวยปอนปีร้อยเติมมวยปอนประมาณร้อยบาทคือประหารสามสิบถึงห้าสิบดอลลาร์บาทหลุดทองค้นรัฐมนตรีกระทรวงเศรษฐกิจการปิดท้ายที่มาเผยปรามวิจการบานประกาศขนงองประจุมจิมวยนางอภิบาคายกอกงณเซมิตนาผู้ท้องนสลาคายท่าการเงยทมทมขนงการรีบจอมปิดทีบนสมมติเลือกตีปรามปีในคายกอกงบารีบจอมรุ่ยรออ่าวไฮคือรัฐมนตรีกระทรวงเศรษฐกิจหลุดทองค้นสนาสมอัยกรมการเงยเพียกีกัมพูชีตมเนตตมโนจิมวยเพียกีไทยดังไม่อนุญาตอ้อยประชีพโปรดประเทศแตงปีอักบักบอรถยนต์ปีกัมพูชีฉลองเตอร์คายตรัสหรือปีคายตรัสมากอกงอ้อยเมียนเพียงเงยสรูจึงไงธรรมดาหนังสนาสมอ้อยเมียนกะปากอนุญาตฉลองเชิงโจมาภัยบนเมาส์ขนมเปกบนใบไงโดยจิกาบนสมดเลิกมวลมวลได้ลูกทางคนบัญชีเอาเรียบจำดักเพลิงคิสเนียตกใจหนุ่มอ้อนกรุบโกดาอุตสิจโจกมสารขนมคัดเนื้อดับบอลชายอะไรจีพัดไรกาวกลางชนเอกสัตว์ทำไมบักคล้องนั่งนำบอลกมสารเซนติดกลางปีนี้นั่งเมียนการเรียบจำสตองปิดปอเตสจ่อเป็นกิจกรรมนั่งมโหบาฮาเรียบจำชูขายตราทุสเนเพียบศิลปะเมียนกรมศิลปะมาปิดประเทศขบายคางกัมพูชีโดยจีประเทศไทยเวียดนามอินเดียอินโดนีเซียนั่งเมียนประกวดกีฬาชีตอันตรชีตนั่งสกรรมมาเพียบกีฬาเซิงๆการปิดชนามปีปอนดับกลางปีพิธีบนสมมติเตอร์บ้านประรบในขัดแก่ได้เมียนพิวเตสจ่อประมาณห้าสิบเมื่อเนี้ยโจรวมรัฐมนตรีกระทรวงเศรษฐกิจนั่งอัญญาทอคัดกอกงสังคมธาปิธีบนสมมติเลือกตีปรำปีนั่งเป็นผิวเศรษฐกิจการจีนชนะมนบาทในยุโรปตะบานนั่งเชียร์แนะนำเปลี่ยนสลากคัดกอกงลูกอุจจุมันอาจบรรจักจุนบานเต้ได้ทราบผลมาทั้งไงนี่ลูกระวลนั่งกิจการต่อคลุนแนวสำรองสำรวจสมาคมสัตว์มนุษย์อัดหอบประจำคัดกอกงลูกเมียนโปรมันนี่ไอดังธาบานเคยกรมอัญญาทอมูลฐานเรียบจำสำรับทนอบเฮทาราจนาสมปอนและตามเชนเดสมมติเนื่องกันไล่สำคัญสำคัญขนมคัดจิจารันไฮ
ប៉ុន្តែបើទោះជាបែបណាសង្គមស៊ីវិលរូបនេះមិនរំពឹងខ្ពស់ថាពិធីបុណ្យសមុទ្រលើកនេះ អាជ្ញាធរខេត្តកោះកុងអាចទាក់ទាញភ្ញៀវទេសចរលោកខាងលិចដែលមកលេងកំសាន្តនៅប្រទេសថៃនិងជនជាតិថៃមកទស្សនាបុណ្យសមុទ្រនៅកម្ពុជាបានច្រើននោះទេលោកមានប្រមនីស្វាគមន៍ចំពោះអាជ្ញាធរដែលរៀបចំតម្លៃបន្ទប់ស្នាក់នៅក្នុងតម្លៃ13,000ទៅ30ដុល្លារនិងរៀបចំអាហារសម្រាប់ស្នប់សាធារណៈជាដើមប៉ុន្តែបើទោះជាយ៉ាងណាលោកអំពាវនាវឲ្យចំណាត់ការនេះមានប្រសិទ្ធភាពនិងត្រូវអនុវត្តឲ្យបានកុំឲ្យដល់ថ្ងៃប្រារព្
ពេលវេលាដែលយើងបាក់សំពឹងថានឹងមានភ្ញៀវថៃមកលេងដែរព្រោះដោយសារពីជាប់ព្រំដែនជាមួយគ្នាប៉ុន្តែនៅខាងខេត្តត្រាជាដែននេះវាអត់ទៅមានអាជីវកម្មថៃអីធំដុំដែរទេនៅក្បែរហ្នឹងគ្រាន់តែមានរោងចក្រមួយដែលគេនៅខាងព្រំដែនចាំយាមនេះមានរោងចក្របោះថៃអីដែរប៉ុន្តែបើយើងកើតមើលទៅយើងមិនសំពឹងខ្ពស់ប៉ុន្មានទេ សកម្មជនការពារទុនធានធម្មជាតិនិងសង្គមស៊ីវិលខេត្តកោះកុងផ្ដល់យោបល់ថាប្រសិនបើការរៀបចំមិនបានល្អនឹងមិនអាចលុបបំបាត់អំពើពុករលួយនៅច្រកព្រំដែនទេមិនអាចទាក់ទាញភ្ញៀវទេសចរបរទេសចូលមកកំសាន្តក្នុងពិធីបុណ្យសមុទ្រនៅខេត្តកោះកុងបានច្រើននោះទេផ្ទុយទៅវិញភាគីថៃនឹងអាចទាក់ទាញពលរដ្ឋខ្មែរទៅកំសាន្តវិញព្រោះនៅពេលនោះថៃក៏មានដាក់តាំងពីពណ៌ផលិតផលថៃទៅតាមព្រំដែនក្នុងប្រទេសថៃដែរខ្ញុំបាទជាចំណ
ប្រព័ន្ធអ៊ីនធឺណិតហ្វេសប៊ុកនិងយូធូបរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទសនចាររថាពីរដ្ឋធានីវ៉ាស៊ីនតោនសូមលោកអ្នកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗនៃការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះសូមអរគុណ បាទលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាប់ដល់អំពីអង្គការសង្គមស៊ីវិលសម្ដែងបន្ទល់សង្ស័យអំពីប្រសិទ្ធភាពនៃវិធានការរបស់ក្រសួងមហាផ្ទៃដែលបញ្ឈប់ឲ្យអាជ្ញាធរមូលដ្ឋានគៀបសង្កត់អង្គការសង្គមស៊ីវិលពេលចុះធ្វើការងារហើយនៅចុងកម្មវិធីលោកនាងនឹងបានស្ដាប់ព័ត៌មានបន្តសូមអញ្ជើញអស់លោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដ
សេចក្តីរាយការណ៍ពីស្ដាបាទអង្គការសង្គមស៊ីវិលសាទរចំពោះសេចក្តីជូនដំណឹងរបស់ក្រសួងមហាផ្ទៃដែលលើកឡើងថាសមាគមអង្គការសង្គមស៊ីវិលនិងសហគមន៍នៅតាមមូលដ្ឋានមិនចាំបាច់ជូនដំណឹងដល់អាជ្ញាធរមូលដ្ឋានមុនពេលចុះធ្វើសកម្មភាពតទៅទៀតនោះទេពួកគេចង់ឃើញរបបលោកហ៊ុនសែនផ្ដល់សិទ្ធិសេរីភាពឲ្យបានពេញលេញដល់អង្គការសង្គមស៊ីវិលអ្នកសារព័ត៌មានឯករាជ្យនិងអ្នកនយោបាយគណបក្សប្រជាងផងដែរបាទពីរដ្ឋធានី Washington លោកមិរិទ្ធមានសេចក្តីរាយការណ៍ពិស្ដារជុំវិញព័ត៌មាននេះក្រុមអង្គការសង្គមស៊ីវិលរំពឹងថាអាជ្ញាធរថ្នាក់ក្រោមជាតិនឹងបញ្ឈប់សកម្មភាពរដ្ឋបិទសិទ្ធិសេរីភាពពេលពួកគេចុះធ្វើសកម្មភាពនៅតាមមូលដ្ឋានបន្ទាប់ពីមានសេចក្តីជូនដំណឹងថ្មីមួយទៀតរបស់ក្រសួងមហាផ្ទៃនេះអ្នកសម្របសម្រួលផ្នែកអង្គការនៃអង្គការ Confrel លោកកនសវាងថ្លែងថាកាលពីពេលកន្លងទៅអង្គការរបស់លោកមានការលំបាកជាខ្លាំងនៅពេលចុះធ្វើសកម្មភាពតាមមូលដ្ឋានមួយចំនួនដោយសារអាជ្ញាធរបានរឹតត្បិតនិងពេលខ្លះមិនបានអនុញ្ញាតឲ្យធ្វើសកម្មភាពតែម្ដងលោកក៏សង្កល់ថាអាជ្ញាធរមើលមកសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលធ្វើការលើវិស័យសិទ្ធិមនុស្សប្រជាធិបតេយ្យនិងការតស៊ូមតិក្នុងរូបភាពជាក្រុមប្រឆាំងឬមានបំណងទុច្ចរិតជាដើមដែលផ្ទុយពីការពិតនៃសកម្មភាពរបស់ក្រុមអង្គការសង្គមស៊ីវិលលោកកនសវាងបន្ថែមទៀតថាអញ្ញាធរខ្លះទៀតនៅមិនទាន់យកចិត្តទុកដាក់អនុវត្តតាមបទបញ្ជារបស់អញ្ញាធរថ្នាក់ជាតិនៅឡើយទេដូចនេះលោករំពឹងថាបទបញ្ជាថ្មីនេះនឹងត្រូវបានផ្សព្វផ្សាយឲ្យបានទូលំទូលាយដើម្បីកុំឲ្យមានភាពចម្រូងចម្រាសនៅពេលសង្គមស៊ីវិលចុះធ្វើសកម្មភាពនៅពេលក្រោយទៀតការបើកវាគ្រាន់តែជ្រុងតូចមួយវាមិនអាចគ្រប់គ្រាន់ទេវាបន្ថែមទៅលើការអនុវត្តជាក់ស្ដែងជាមួយការអនុវត្តជាក់ស្ដែងទៀតឲ្យមានហើយមិនត្រឹមតែសង្គមស៊ីវិលទេទីទីលំហនៃព័ត៌មាននិងការបញ្ចេញមតិហើយបន្ថែមនឹងទៀតគួរតែបើកលំហនៃសិទ្ធិនយោបាយអាហ្នឹងគួរជាចំណុចមួយដែលសំខាន់សម្រាប់រដ្ឋាភិបាលជាតិដែលលោកត្រូវគិតគូរឡើងវិញ
សេចក្តីជូនដំណឹងរបស់ក្រសួងមហាផ្ទៃចេញផ្សាយនៅថ្ងៃទី 21ខែក្រុងបើកសិទ្ធិសេរីភាពឲ្យបានពេញលេញចំពោះសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងសហគមន៍នានាក្នុងការធ្វើសកម្មភាពនៅតាមមូលដ្ឋាន តាមរយៈសេចក្តីជូនដំណឹងថ្មីនេះសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដែលបានចុះបញ្ជីត្រឹមត្រូវស្របតាមច្បាប់ព្រមទាំងសហគមន៍មូលដ្ឋានមិនចាំបាច់ជូនដំណឹងដល់អាជ្ញាធរមូលដ្ឋានក្នុងរយៈពេល3ថ្ងៃមុនពេលចុះធ្វើសកម្មភាពរបស់ខ្លួនដោយការពីពេលមុននោះឡើយក្រសួងមហាផ្ទៃក៏បានបញ្ជីឲ្យអភិបាលខេត្តក្រុងទាំងអស់ត្រូវអនុវត្តតាមសេចក្តីជូនដំណឹងនេះឲ្យមានប្រសិទ្ធភាពខ្ពស់ ទោះជាយ៉ាងណាអ្នកនាំពាក្យសមាគមអាតហុកលោកសង្សានករណាហាក់នៅមិនទាន់ជឿជាក់នៅឡើយទេថាសេចក្តីជូនដំណឹងនេះនឹងអាចអនុវត្តបានដោយមានប្រសិទ្ធភាពនោះព្រោះកន្លងទៅមានបទបញ្ជាផ្ទាល់មាត់ឬក៏លិខិតមួយចំនួនពីអាជ្ញាធរថ្នាក់ជាតិដែរក៏ប៉ុន្តែអាជ្ញាធរថ្នាក់ក្រោមជាតិនៅតែមិនទាន់អនុវត្តបាននៅឡើយម្យ៉ាងវិញទៀតលោកជឿជាក់ថាសេចក្តីជូនដំណឹងថ្មីនេះនឹងមិនអាចអនុវត្តបានប្រកបដោយប្រសិទ្ធភាពនោ
លោកក៏ស្នើឲ្យក្រសួងមហាផ្ទៃមានយន្តការច្បាស់លាស់ក្នុងការតាមដានការអនុវត្តសេចក្ដីជូនដំណឹងនេះហើយបើរកឃើញថាមានមន្ត្រីសមត្ថកិច្ចណាមិនអនុវត្តឬធ្វើផ្ទុយពីខ្លឹមសារនៃលិខិតនេះត្រូវមានវិធានការទៅលើមន្ត្រីទាំងនោះ ការផ្ដល់សកម្មភាពដល់អង្គការគុំស៊ីវិលឲ្យមានសកម្មភាពទូលំទូលាយឡើងវិញនេះវាជារឿងមួយល្អប្រសើរក៏ប៉ុន្តែយើងសូមឲ្យខាងរដ្ឋាភិបាលគួរតែមានការផ្សព្វផ្សាយអំពីការចេញនៅសេចក្តីណែនាំថ្មីហ្នឹងដល់មន្ត្រីទីថ្នាក់ក្រោមមកដល់ថ្នាក់ជាតិហើយក៏ស្នើសូមឲ្យមានការលុបចេញនៅការចោទប្រកាន់ថាអង្គការខាងយើងខ្ញុំអីហ្នឹងសិតតែពាក់ព័ន្ធទៅនឹងចលនាណាមួយបដិវត្តន៍ពណ៌ឬក៏ផ្ដួលរំលំរដ្ឋាភិ
อดมีนการเหมือนเตอร์สองไซน์ของการตมเนี่ยตมนองชิมวยงานยาทอยต้องออกนั้นกาปิจงคายตัวลากลองตื้อกระซูมฮับเตยบานเจนหลึกขึ้นมุดบับนายนอมมันตรีกรามวาดเอาสาขาชิมวยนังสมาคมองการเหมือนแมนรับทับิบาลนังสาคมมูลฐานผ่องได้กระทรวงมหาดไทยเป็นเจ้าท่าสมาคมนั่งองค์การมันแมนรับทัพิบาลและบานโจมันจีตามฉบับพร้อมเตียงสหคมมูลฐานเมียนสถิติสไลพีเป็นหลิงขนมกาเทอร์สกามาพีและเมียนกาเรียงนั่งการรุมลุกบ่มปิ้นนุลาวกระทรวงเป็นเจ้าทิศท่าประสันบ่มเมียนกาเรียงหรือรัฐบัตรเปียญาโทมูลฐานในเปย์จบเทอร์สกามาพีตามมูลฐานสมาคมองค์การมันแมนรับทัพิบาลนั่งสหคมมูลฐานตรีกากรในนี้จูนอภิบาลแขกกรงหรือกระทรวงหับเตตัวดำใบจุยสมรู้นั่งดอกสายปัญหาเตียงนูตัวชี้ยางนะการนายนอมนี้มันเติร์กบานญาโทธนกรรมอนุวัตตามนุลาวิมวยสับนะกลายเปเจนยคันนี้ปิจิปุรัตมีนตุนนอได้ทีจิจราเนี่ยมาปิดตามแขกมวยจำนวนตู้เตียงปฏิบานนอมขณีลางโมกฤตินีพนมปิงดำใบด่านยัดนาสมอันตรากุมปีสถาบันเปียปอนก็ปฏายสกามาเพียบเตียงนี้เติร์กบานญาโทครองพนมปิงเรียงตะวินกรมแนวต่อว่าเติร์กบานสมัติกิจบังคอมเอาเติร์กประโมพดมเนื้อตีเลียนปิจิทับตายทำไมขนมคันหรือใส่แก้วกรอมกาคลวมมืออย่างตั้งรังหอยส้มใบแต่เนื้อซาปอร์มิ้นก็มันเติร์กบานอันยัดเอาโจแต่ขนมตีเลียนนู่นได้ประเทศองค์การสัมปวนแก่ในยุคสังคมกัมพูชีลูกซอมเจ้คล้ายถ้าการนายน้อมระบบกระทรวงมหาดไทยนี่กรวนแต่จีกาบรรทุบบรรทอยสัมปิษได้ทรวบครบสังกัดหรือกรมองค์การสังคมสิเวิลใต้ปนอมันตวนรอบท้าจีกาบักลมหอหรือปดอสถิสไรเพียบเป็นลิงดอสังคมสิเวิลในหลายเตะลูกซอมเจ้มันต่อถ้าสมาคมหรือองค์การมันแมนรับทัพพิบากละในแต่ประชมนังการเรืออ่างโดยมันอาจูลตีตังไอกจุนดับใบรีบจอมไกประชมหรือสิกขาสลาบานเตะปรุมันจ่าตีตังจะนุโรงสมเปียเปียญาโทด้านใดมันเอาจูกระไลบอกลุ้นเอากรมองค์การสังคมสิเวิลซอยโซน้ำเวมันตกปิดเชียนกระแตยุดไอตีบานในท่าเวอเมียลำนาเตาจับหวังคอมตอนมันไตรนำเนี่ยอ่านวอดฉบับเตะกระไลปรับไอดังดังท้ายตกลงจะเตา
khơi kia mình mà chu đồng nắng còn cũng khăn kia cũng thầu bật trong đồng ạ kia nè và đấy cũng như là cắt phân là riêng từ khi dương từ chùa là sùng tha kia te sùng lại nắng mà cha sùng tha kia mà cha te sùng lại nắng có thầu ca ở dương bằng hai người khách nam tây nam miền ca ở nhà thì khai thì ở nhà thọ sau khi ấy chẳng đấy nè cuộc cầm nè rosi ở nắng kia khách nâng cao hôm nay rót tờ ba rót bò smart cái như thế này khai cầm sau khăn ấy nắng đấy dương bảo làm thay thì phố lòng miền đâu thể miền á លោកសំជ័យក៏ចង់ឃើញក្រសួងមហាផ្ទៃចេញប្រកាសលុបចោលនៅបទបញ្ជារបស់ខ្លួនកាលពីឆ្នាំ2017កន្លងទៅដែលតម្រូវឲ្យសមត្ថកិច្ចតាមដានរាល់សកម្មភាពរបស់ក្រុមអង្គការសង្គមស៊ីវិលនោះដែរព្រោះលោកបារម្ភថាអាញាធរខ្លះអាចនៅអនុវត្តតាមបទបញ្ជានេះនៅឡើយអាស៊ីសេរីមិនទាន់អាចតេតងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រដើម្បីសុំការបំភ្លឺជុំវិញរឿងនេះបាននៅឡើយទេគិតត្រឹមម៉ោង នយោបាយប្រតិបត្តិអង្គការពលកខ្មែរលោកអាងជាតិឡោមនៅតែព្រួយបារម្ភថាអញ្ញាធិការនឹងនៅតែបន្តឃ្លាំមើលសកម្មភាពរបស់ក្រុមអង្គការសង្គមស៊ីវិលនិងសហគមន៍មូលដ្ឋានដដែលព្រោះលិខិតដែលក្រសួងមហាផ្ទៃបញ្ជាឲ្យអញ្ញាធិការតាមដានសកម្មភាពរបស់សង្គមស៊ីវិលនោះនៅមិនទាន់ត្រូវបាននិរាយកោចោលនៅឡើយទេ លោកអាហាងថានឹងរងចាំមើលការអនុវត្តបទបញ្ជាថ្មីនេះថាតើនឹងមានប្រសិទ្ធភាពបានដល់កម្រិតណានោះ មើលទៅលិខិតហ្នឹងគឺអាចគ្រាន់តែថាបើកទលាយបន្តិចបើកទ្វារបើកពួកអួយបន្តិចឲ្យមានសេរីភាពខ្លះសម្រាប់អង្គការសង្គមស៊ីវិលហើយនៅសហគមន៍មូលដ្ឋានធ្វើសកម្មភាពប៉ុន្តែអត់បានបញ្ជាក់ថាអង្គការសង្គមស៊ីវិលហ្នឹងមានសេរីភាពក្នុងការប្រមូលផ្ដុំនិងការជួបជុំជាប្រវត្តិទេគឺថាសកម្មភាពហ្នឹងគឺគេសំដៅទៅលើសកម្មភាពប្រជុំម្ដងម្ដងដោយទួយទួយនៅក្នុង តំបន់ណាមួយប៉ុន្តែអាចបានបញ្ជាក់ថាមានសេរីភាពក្នុងការប្រមូលផ្ដុំជួបជុំប្រជាពលរដ្ឋដើម្បីដោះស្រាយបញ្ហាអីមួយទេខ្លះហ្នឹងដែលនៅជាកង្វល់នៅជាការព្រួយបារម្ភសិទ្ធិសេរីភាពរបស់សមាគមនិងអង្គការសង្គមស៊ីវិលនៅកម្ពុជាត្រូវបានកាត់បន្ថយនិងរួមតូចជាងមុនក្រោយពេលដែលរបបក្រុងភ្នំពេញបានបង្កើតច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដ៏ចម្រុះចម្រាសកាលពីឆ្នាំ2015ក៏បានចេញបទបញ្ជានិងបទ
បញ្ញត្តិជាច្រើនផ្សេងទៀតដែលបន្ថែមការត្រួតពិនិត្យនិងរឹតបន្តឹងកាន់តែខ្លាំងឡើងលើសកម្មភាពរបស់ក្រុមអង្គការសង្គមស៊ីវិលបន្ថែមពីលើនេះនិមន្តពេលបោះឆ្នោតបែបបង្ក្រប់កិច្ចមកដល់របបក្រុមភ្នំពេញក៏បានដាក់បញ្ជាឲ្យកងកម្លាំងនគរបាលទាំងអស់ត្រូវតាមដាននិងក្តាប់រាល់ព័ត៌មានរបស់អង្គការសង្គមស៊ីវិលសហជីពនិងសហគមន៍ដែលរបបនេះសង្ស័យថា មាននានាការប្រឆាំងទៀតផងការតាមដាននេះគឺដើម្បីទប់ស្កាត់ឲ្យបានទាន់ពេលវេលាព្រោះសកម្មភាពរបស់ក្រុមអង្គការសង្គមស៊ីវិលសហជីពនិងសហគមន៍មូលដ្ឋានដែលរបបនេះចោទថាបំពងបង្កអស្ថិរភាពនិងភាពវឹកវរក្នុងសង្គម សង្គមស៊ីវិលអះអាងថាដើម្បីឲ្យពួកគេមានសិទ្ធិសេរីភាពទូលំទូលាយក្នុងការបំពេញមុខងារឡើងវិញបានលុះត្រាតែមានការកែប្រែច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងបទបញ្ញត្តិដទៃទៀតដែលមានចរិតរឹតបន្តឹងហើយការកែប្រែនោះទៀតសោតត្រូវតែជាការកែប្រែទៅរកភាពវិជ្ជមានមិនមែនបន្ថែមការរឹតបន្តឹងកាន់តែខ្លាំងជាងមុននោះឡើយបន្ថែមពីលើនេះ ពួកគេក៏ទាមទារឲ្យរបបលោកហ៊ុនសែនបើកចំហសិទ្ធិសេរីភាពសម្រាប់សារព័ត៌មានឯករាជ្យនិងសិទ្ធិធ្វើនយោបាយរបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិចំនួន118នាក់ផងដែរដើម្បីដោះស្រាយវិបត្តិនយោបាយដែលកំពុងកើតមាននាពេលបច្ចុប្បន្ននេះខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី បានជាបន្តទៅទៀតនេះខ្ញុំបាទសនចរថាសូមជូនព័ត៌មានមួយចប់មន្ត្រីសង្គមសិវិលនៅអ្នកវិភាកលើកឡើងថារបបលហ៊ុនសែនបានបន្ធូរបន្ថយស្ថានភាពរដ្ឋបន្តឹងសេរីភាពរបស់អង្គការសង្គមសិវិលក្នុងរយៈពេលចុងក្រោយនេះមិនមែនជាឆន្ទៈនៅក្នុងការធ្វើកំណែទម្រង់ប្រកបដោយពួកគេថាទៅវើនេះគ្រាន់តែជាការយកចិត្តសហគមន៍អន្តរជាតិកុំឲ្យរងសម្ពាធបរទេសតែប៉ុណ្ណោះឯកអគ្គរដ្ឋទូតអាមេរិក ចង់ឃើញរបបលហ៊ុនសែនផ្សះផ្សាជាមួយគណៈបកប្រឆាំងដើម្បីប្រយោជន៍និងកេរ្តិ៍ឈ្មោះកម្ពុជា
ោកចាត់តូការធ្វើទុកបុកម្នេញលោកប្រធានគណៈបកសង្គ្រោះជាតិគឺលោកកឹមសុខាថាជារឿងអយុត្តិធម៌បំផុតនាយករដ្ឋមន្ត្រីវៀតណាមលោកវៀនស៊ុនហ្វុកប្រាប់ទៅប្រមុខការទូតកម្ពុជាលោកប្រាក់សខុនឲ្យបន្តធ្វើការងារកាន់តែជិតស្និទ្ធជាមួយអាជ្ញាធរពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានកម្ពុជាខ្លួនឯងជុំវិញលើជំរងចម្រាស់នៃការបំលាស់ទីលំនៅផ្ទះបណ្ដែតទឹករបស់អ្នកជនជនជាតិវៀតណាមខុសច្បាប់ដែលកំពុងរស់នៅលើផ្ទៃបឹងទន្លេសាបក្នុងខេត្តកំពង់ឆ្នាំងដើម្បីឲ្យពួកគេមកតាំងទីលំនៅលើដីគោកវិញឲ្យបានដោយតាមអ្វីដែលលោកហ៊ុនសែនបានដាក់ចេញនាយករដ្ឋមន្ត្រីវៀតណាមថ្លែងយ៉ាងដូច្នេះក្នុងចំណុចទ្វេភាគី1ជាមួយលោកប្រាក់សខុនកាលពីថ្ងៃ26ខែវិច្ឆិកាក្នុងអំឡុងដំណើរទស្សនកិច្ចផ្លូវការរយៈពេល2ថ្ងៃរបស់លោកប្រាក់សខុនទៅកាន់ទីក្រុងហាណូយប្រទេសវៀតណាមមេដឹកនាំរបបក្រុងភ្នំពេញប្រតិកម្មចំពោះការរិះគន់ថាសហភាពសហព័ន្ធយុវជនកម្ពុជាប្រមូលផ្តុំដោយកូនចៅមេដឹកនាំនៃរបបរបស់លោករីឯមន្ត្រីបកប្រឆាំងនៅអ្នកវិភាគនៅតែយល់ឃើញថាសហភាពសហព័ន្ធយុវជនកម្ពុជាគឺជាភ្នាក់ងារនយោបាយរបស់គណៈបកកណ្ដាលអំណាចហើយជាកន្លែងប្រមូលផ្តុំនិងជាស្ពានចម្លងកូនអ្នកធំនិងអ្នកមានអំណាចទៅកាន់ការងារធំធំរបស់ជាតិចំណែកកូនចៅរបស់ពលរដ្ឋសាមញ្ញដែលមានសមត្ថភាពវិញបានត្រឹមតែហែហមកូនចៅដាក់ធំទៅនេះតែប៉ុណ្ណោះបាទលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរព្រឹកនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសេកបណ្ឌិតខ្ញុំបាទសនចន្ទរថាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា